ខ្លាចបោកខ្លាចរអាររអាមិនទំនៀតមិនចេះខ្លាចតតរអាមិនចេះខ្លាចអ្នកណាអ្នកណាមួយអ្នកងើសមកថ្ងៃនេះសប្បាយចិត្តសប្បាយចិត្តអេអត់ណាចាតាមបីពួកអើត្រីខាងមុងបិញគំនិរិចមានអំណាចគ្រប់គ្រាន់តាមបីគ្រប់គ្រងនៅទីព្រៃនេះតាពុំដូចឈើនេះនោះនៅតែទៅកន្លែងសម្លាញ់របស់យើងតរែនោះមានចិត្តទៅក្រុងក្រៃសោយកខ្លាំងណាស់អូ
សិនជាឯងមកដល់កន្លែងនេះហើយដូច្នេះយើងត្រូវតែនាំគ្នាតាំងហោវិធីដើម្បីគ្រប់គ្រងនៃព្រៃប្រសាណតាវត្តទាំងឡាយនេះណាបែរណាសម្លាញ់បើយើងជិះឆាប់សមាធិព្រៀងទៅយោលយោតាទៀតI'm gonna make you mine.
ตัวสกอร์ยังได้ท่าเยื่อเงี้ยเจียอับปุยอับมุกก็มีได้เด็ดท่าเด็ดตาจะต้องตีไปตาเนี่ยน้ำมือดูหินขอกจากตรงเร็วประเทศสารมาเยื่อเยื่อเต้นเต้นตบตีเดี๋ยวนี้บ้านมาจูบไอ้ไอ้ขอกจากตรงเร็วเยื่อประเทศสารเราบอกเยื่อได้เยื่อกับปุ้งใต้สมาธิมันจะเลยทำไมแม่รอมาสัญญาเข้าห้อยมันเปล่าตัวโดดแน่ไงนี่มาสัญจิมีไหนหรืออาจเมียนกล้องไกลเท่าตรงในโดนจะใครจ้างไปเถอะไอ้จ้องต้องช่วยได้นอนดีกว่าฮ่าฮ่าฮ่าไงจอกนั่งไฟใหญ่เยอะหรือก็จ้องเด้งไงอ้าวแฟนสำลังยังไม่สำลังยังสายไปเจียตามไปเอาไปเจียมาเยอะนี่คลายตัวเจียลำไปซะตามไปยกมาประยุทธ์จิ๋วเดียหายจักรมาแสงสามเนี่ยไปหน้าตาไปจะตีนิทานไม่ได้สำลังเราไปเจียเพียมใจสำลังโอ้ยแซ่บเจี๊ยบมาสั่นจะจ่ายแซ่บเจี๊ยบกันนะสมอาเป็นเจี๊ยบแซ่บจังไรนี่ลายตัวเจี๊ยบลงไปกับน้อยเลยบ้างฮะยังมาได้ไหมเลี้ยวยิงประไปท่าไอ้นี่เปรียบบ้านจะโดนสัตว์กองแก่สเรยมอดแทนเฮยโยธาในขนมอดดองไอ้เฮยกระตาท้องอ่อนใจแล้วไอ้ผมเพลงสองขาขนมได้เปลี่ยนเป็นสำแดงบักลูเมียนานามแล้วอาจตบต้นในมุนอากรมกีธาแนงไปเจียระบอยเชียงบานเลยค่ะป้าบรรทัดนั่งแองบายจิตบต้นแนงไปเจียระบอยเชียงบานแล้วกีธาเมียในแต่เมียไอ้เมียสารเชียดประชากรเมียเดาจะยืงยืงบรรบัดสุขีติดดิโดยที่ไหนยิงจองรบไปรบอาไหนช่วยเจ้ามหามัตตาบาดเด้อายืนก็โดนเชื่อเลยยิงจงสังวรที่มันจะมวยเคลียร์มันจ้าบาดตายตัวบาดตายมันรอบาดสำลันสำลันอ่ะยังไม่ไอ้เรื่องนี้ยิงจงปราบสำลันท่าบาดสำลันมีเรื่องอะไรดูสำลันเติมแต่นักตาพูดยิงใจพวกยิงหนึ่งมกช่วยสำลันอาเด้อฮัลโหลเดี๋ยวก็ต้องเชื่อได้ว่ากันนะไอ้เมียนเรื่องรักไอ้ถอนใจนึกเอาเยอะเยี่ยงนึงพ่อพามาจวบไอ้ยังไงอันไปเลยที่ทำให้ฉันเจ้าลาเจียนลาเจียนเออเลี้ยงสันนิษฐานทำไมก็ដោយឆ្នេះយើងទាំងពីរនេះត្រូវត
បបាយគ្នាឯងទៅខាងកើតយើងទៅខាងលិចដើម្បីការពារអនាគតឲ្យបានដូចនៃបញ្ហាមែនហើយសំឡាញ់បើពុំដូចឆ្លើយទេនេះយើងងារសំឡាញ់សិនហើយណាជៀបល្អថ្ងៃនេះយើងហាក់បីដូចជាសប្បាយចិត្តដូច្នេះណើតែផ្លូវខាងនេះដើម្បីការពារខណ្ឌសីមារបស់យើងទៀតI'm not afraid to die.
จันเดใจทานเอ้ยอาไม่ต้องฉันมาโทรยาจันเดต้องมาเลยต้องหันยาโอ้ยใจทานอาปุ่มดอกนางถ้าเจอตรงมันตายใจตาต้องมาเป็นเธอมากรุงเรียนชาลาไอ้ต้องมันทาไอ้ต้องประหารก็จะได้มาบ้านองนาเฮียนปลาบอกจังกับจังประแจกรมีโดยจีนุ่งยืนเข้าไปไปแม่อาครองเมียนได้หรือไงเออมาใส่ทางเองตั้งครุฑจีอาติเตปในครองตะมันไปให้มาเปลี่ยนเองมันนึกสมาธามันจะคำทื่อในตึงเบิร์ดอแก่ไปในอาตะตถาปกุลบายดิบอกประแต่เองบังการในพิบอาสมัยมีเนี่ยรังแต่ตั้งมินกาตราปในจมูกจมูกสัตว์โลกบอกประแต่เจวันยกเคยกะปาจนาไอ้เห็นรังตะตังจะมาจะสลับน้องไปได้ฮะอาโกเจียมก้มจ้องก้มเรียมไอ้คลาไงนี่ยืนนั่งประหาสำหรับไอ้นักสัวนายไงไหมสำหรับต้องขอยืนสำหรับยืนบนไปกัดเจียมบ้านแอร์ซากล้วนพงบ้านไอ้เด้สำหรับบ้านสกัดท้าสั้นประเพียบไอ้มันจังตะตัวไอ้จังตะตัวสังเครียบแมนตีนี่ยืนสตาร์บนบ้านได้ไหมจับเลือกบนบ้านไอ้จังตะตัวนี่โอ้ก็ยันครัวตรงไหนบ้างไอ้เด้ทำไรก็
មានព្រះគង្គាមានរសជាតិអែមឆ្ងាញ់ពិសាខុសពីព្រះគង្គាធម្មតាបើអញ្ចឹងខ្ញុំគិតឃើញថានឹងធ្វើដំណើរវិលស្កានព្រមទាំងនាំផ្លែកុលានុផលទាំងឡាយថ្វាយម្ចាស់អូនដូចខ្ញុំផងបាទដូច្នេះខ្ញុំសូមដំណើរទៅសិនទៅប្រកាសជាសោយទីបង្គត់បាត់ហើយណាដោយពាក្យសម្ដីព្រះអ
ងនិយាយមែនទេប៉ុតមែនហើយធម្មចាស់បងរបស់ខ្ញុំធ្វើដំណើរទៅដល់ព្រៃនោះមានសត្វសាហាវមកញុយញីយកអាយុជីវិតរបស់គាត់នោះមែនប៉ុតមែនហើយចាំពីអូនអូនមិនបាត់ព្រួយបារម្ភទេណាប្របប្រស្វាមីល្អណាស់អូនចាប់ទីសំឡេងម្ចាស់បងរបស់អូនប៉ាត់ប្រស្វាមីចាំណាអូនត្រូវតែធ្វើតាមបងអូនយ៉ាងម៉េចទៅអូនត្រូវតែពេលដែលព្រះអង្គយាងមកដល់អូនត្រូវតែប្រើព្រះអង្គទៅបេះផ្កាឈូកហើយឲ្យគាត់ធ្វើដំណើរទៅតាមផ្លូវនេះទៅតាមផ្លូវហ្នឹងពិតមែនហើយដូច្នេះបងនឹងប្រលំតសសម្រាប់ម្ចាស់បងរបស់អូនអូនស្ដាប់បានទេប្រាប់បងបើចង់បងតាំងហើយណាប្រាប់បងប្រាប់ស្ដាប់ត្រូវតែចាំពាក្យសម្ដីបងទុកឬទេប្រាប់បងច្រើនណាស់ក៏ប៉ុន្តែបងដាក់នៅត្រង់នោះអូយមិនចាប់បងយ៉ាងម៉េចមិនចាប់ហើយខ្លាំងណាស់មិនចាប់បងអើមិនតបបានសាយហើយទៀតហើយគេមិនចាប់ហើយមិនចាប់បងណាយ៉ាងម៉េចគេមិនចាប់ចង់បានការឈូកទៀតអើតែរកការឈូកនេះណាទៅមិនចាប់បងយ៉ាងម៉េចបងយើងទៅតាមផ្លូវនោះទៅមិនចាប់បងអូខាងនោះមែនទេប្រាប់បងអូការឈូកនៅខាងនោះទេតាមិនអីទេចាំបងទៅបេះឲ្យនោះណាប៉ាតែមិនចាប់បងអាម៉ាខ្លួនហ្នឹងអីប្រែបងអាមានផ្កាជុកច្រើនទេតាអោះចាប់មិនខានមិនចាប់បងមានណាមានណាដល់ត្រង់នេះចង់ធ្វើខិតខ្ញុំបានជាអូនមានគំនិត
ចង់សម្លាប់បងបានដើម្បីបំពេញមហិច្ឆតានិងបំណងរបស់អូនទាំងពីរនេះបងមិនខត់ខាំងទេក៏ប៉ុន្តែបងនឹងដើរចេញឲ្យឆ្ងាយអំពីជីវិតអូនអូនទៅទីទៅណាបងចាប់ពីពេលនេះទៅជិះអស់បងអបអូនហើយម្ចាស់បងម្ចាស់បងម្ចាស់បងកុំទៅចោលខ្ញុំម្ចាស់ម្ចាស់បងទូប្រាំកូនធ្វើនេះចាំសុំអបអូនម្ចាស់បងត្រឡប់ចាំទីពេលក្រាបទូលខ្លាចម្ចាស់បងសម្រាប់ទូប្រាំកូនចោលបានល្អប្រសាមិនអីទេពៅអភ័យកុមារក្រាបទូលម្ចាស់បងដែលខ្ញុំយល់ឃើញថាអ្នកទាំងពីរមានអបនិស្ស័យមានចំណងដៃនេះចំណងសក្តិស្នេហាដ៏ជ្រាលជ្រៅបើខ្ញុំគិតបំបែកបំបាក់អ្នកឲ្យឃ្លាតចាកឆ្ងាយអំពីគ្នាឃើញថាវារឹងរឹតតែមានភាពជឿចាប់ទ្វេឡើងមិនអីទេចន្ទទីអូនម្ចាស់បងបងទាំងពីរអ្នកក្រឹបឡើងបងមិនខឹងទេម្ចាស់អរគុណណាស់ម្ចាស់បងព្រមគុំអរគុណណាស់ក្រាបទូលក៏ប៉ុន្តែអូនត្រូវស្រាប់សម្ដេចបងសេចក្តីស្នេហាណែតែងតែមានមេបាណែមានឪពុកម្ដាយឬមានបងប្អូនជាអ្នកថែរក្សាដូច្នេះយើងធ្វើយ៉ាងណាឲ្យតម្លៃទំនៀមទម្លាប់ប្រពៃណីឲ្យបានត្រឹមត្រូវអូនណៃមិនអីទេណែបងនឹងផ្សំគុំអូនអាចជាអ្នកប្រៃប្រពន្ធគ្នាណ៎អូនណាប្រាប់ទូម្ចាស់បងទូប្រាំគុំម្ចាស់បងសូមអរគុណប្រាប់ទូបងអង្គុយទៅបបិតពពុទេវតាដែលថែរក្សាប្រៃភ្នំក្រំថ្មជ្រោះជ្រងចលងដងប្រៃទាំងឡាយទេវតាដែលនិតនៅប្រាំងប្រាសាទគ្រប់តំបន់នៃគុំជនបទសូមជួយជាកសិនសាស័យដឹងលឺនៅរឿងសក្តិស្នេហាអនិច្ត្រាអនិច្ត្រីខ្ញុំទាំងពីរនេះជួយដឹងណែដឹងថាគេទាំងពីរបានជាសម្ព័ន្ធមេត្រីភាពដ៏ល្អប្រសើរសូមស្ដេចទេវតាគ្រប់ព្រះអង្គនិងវត្ថុស័ក្តិសិទ្ធិណែជូនសេរីសុខស្ដីឲ្យមានសក្តិសុខសบายសុខផ្លូវកាយសบายផ្លូវចិត្តណ៎អូនណាចាប់អំពីថ្ងៃនេះតទៅអូនគ្រប់កិច្ចណែនេះជាភរិយាជាប្រិយប្រពន្ធហើយចេះស្រឡាញ់គ្នាឬទេក្រាបទូលម្ចាស់កុំឆ្លោះគ្នាកុំច្នៃគ្នាកុំធ្វើបាបចិត្តគ្នាឬទេ
ក្រាបទូលម្ចាស់បងអើកុំដឹងហើយក្រាបក្រោកឡើងក្រាបឡើងអូនអនុជាអនុត្រីក្រាបទូលម្ចាស់បងឃើញថាអ្នកទាំងពីរមានប្រភពញញឹមញញើមមហាស្នាញ់គ្នាខ្លាំងហើយមើលទៅអើមិនអីទេថ្ងៃក្រោយថ្ងៃក្រោយបើមានកិច្ចការណាមកគូក៏បីត្រូវចេះនិយាយស្ដីចេះសួរបងឬទេក្រាបទូលម្ចាស់បងទូលប្រាប់បង្គំដឹងហើយក្រាបទូលអើបងភ្លេចសួរអភ័យកុមារក្រាបទូលម្ចាស់បងហេតុអ្នកយ៉ាងណាបានជាអ្នកមកពួននៅក្នុងស្គរនេះអ្នកប្រាប់ខ្ញុំណាម្ចាស់បងទូលប្រាប់បង្គំមានព្រះមេត្តាព្រះបិតាអើក៏ប៉ុន្តែម្ចាស់បងដឹងទេថាមានកងទ័ពជាច្រើនតែមកវាលុកនៅក្នុងព្រះនគរអើដូច្នេះព្រះមេត្តាព្រះបិតាសោយទីបង្គត់បាត់ហើយក្រាបទូលអើបានស្រីថាព្រះជាមេត្តាព្រះបិតារបស់អ្នកបានសោយសវណ្ណគុតបាត់ទៅហើយក្រាបទូលម្ចាស់បងហើយបានជាមាននៅប្រាសាទបាក់បែកនៅទីនេះមែនទេក្រាបទូលម្ចាស់បងនឹងហើយការធ្វើសឹកសង្គ្រាមការបង្កសង្គ្រាមការចរានឈ្នានេះដើម្បីអំណាចដើម្បីលោភៈទោសៈមោហៈបតាសម្លាប់គ្នារំភើបធ្វើឲ្យប្រជារាស្ត្ររងទុក្ខខ្លោចផ្សាមកអីទេអភ័យកុមារក្រាបទូលម្ចាស់បងចាប់អំពីថ្ងៃនេះតទៅបងនឹងប្រកាសអស់ណាអើពពុះសេនាពលទាំងឡាយមករៀបចំមហានគរឲ្យស្គមស្ងាយត្រឹមត្រូវហើយកសាងតំបន់នេះឲ្យជាខ្លាចជាតំបន់បេតិកភណ្ឌដ៏មានណាតម្លៃសម្រាប់ឲ្យមនុស្សជាតិណាអូនណាទូប្រាំគុំទៅអរប្រគុណណាបងនិយាយរឿងមួយការប៉ັດបងនំណែអនុត្រីចន្ទាចាក់ចេញអំពីមនីអសីចេញមកឥឡូវបំណងពងបណ្ណារបស់បងទាំងពីរអ្នកធ្វើដំណើរទៅណានគរបរិញ្ញអសីជួបប្រមេតានិងប្របៃតាក៏ប៉ុន្តែឥឡូវនេះបងគិតឃើញថានឹងឲ្យអូនយាងទៅជាមួយនឹងបងណាអូនណាប៉ັດមែនទេប្រអស់ប្រាំគុំអរប្រគុណណាក្រាបទូមែនឥឡូវបងតើរងចាំណានៅផ្លូវខាងមុខឬទេចង់និយាយអីនិយាយគ្នាទៅស្ដាប់ជាងមកចាស់បងបងតើអីណាអើចង់ឲ្យញ៉ាំយ៉ាញ៉ាំខូចណាស់ទាំងពីរនេះបងទៅហើយស្ដាប់ជាងចាស់អូនពីអូនអ្នកបងប្រស្នាមីណែឲ្យបងសុំទោសណាដែលបងឲ្យអូនធ្វើតាមបងប្រាអូនឲ្យសម្លាប់មកចាស់បងខ្លួនឯងមិនអីទេប្រស្នាមីចំណែកខ្ញុំឯងចាស់ក៏មានកំហុសដូចគ្នាដែរណាប្រាសមមៈណាប្រាស្វាមីមិនអីទេចន្ទីអូនបើចឹងធ្វើដំណើរទៅប្រពន្ធមកចាប់បងអើមកចាប់បងអនុត្រាអនុត្រីប្រទូលមកចាប់បងបងពីជីត្រាប់ទូលប្រងបងចូលចាំទីព្រៃនៅតំបន់នេះជាព្រៃដែលយើងធ្លាប់តែកាលខ្ញុំនៅវ័យក្មេងនាំមកចោលរត់លេងនៅទីនេះមែនទេអូនមិនមែនហើយព្រៃចកមកជាមួយប្រាប់បេតានិងប្រាមេតាម្ចាស់បង
ម្ចាស់បងបានសេចក្តីថាដល់ទឹកដីបរិយនគរម្ចាស់បងហើយមែនទេក្រាបទូលជាការប្របីណាស់បងស្ដេចស្វាសអូយទីកាបានដល់នគរបងអង្គណ៎ណ៎ណ៎ឃើញទេប្រាំងប្រាសាទព្រះបរមរាជឋានព្រះបរមរាជវាំងលំលំខាងនោះមែនឃើញទេអូលំលំនោះមែនទេទាំងហើយបងស្ដេចស្វាសទៀតដល់ហើយរាជកុមារយើងគិតថានឹងប្រញាប់នឹងធ្វើដំណើរទៅក្នុងបរិជ្ជនគរនៅដល់ការប្រសាណាបងស្នេហ៍ស្មាសងណាខ្វៃសេះបងពីជីក្រាបទូលប្រងអណិត្រាណិត្រីក្រាបទូលម្ចាស់បងបងយល់ឃើញថាពេលនេះបៃតាជាអាសោមៀព្រះជាបៃតាជាយៈដូច្នេះបងដឹងស្រាប់ហើយបើកាលណាយើងទៅអញ្ចឹងវាមិនមែនជាការប្រសាទេបងគិតឃើញថាស្ដេចសាសងនឹងបងណែពីជាយន្តរំរៀបក្បួនយុទ្ធសាស្ត្រសឹកសង្គ្រាមក៏ប៉ុន្តែយើងនឹងទៅកោប្រមេតាយើងនៅណាក្រៅថាម្ចាស់បងក្រៅទៅអាដូច្នេះយើងធ្វើកិច្ចការយ៉ាងណាឲ្យលក្ខសម្ងាត់កុំឲ្យមហាយៈអ្នកខ្លាំងខ្លាចជារបស់ប្រកបនឹងនិតកិច្ចការរបស់យើងបានណាទេអាអូសម្ចាស់បងអូសទៅកុំចាំជាការប្រសាណាស់ខ្ញុំពឹងលើនេះបងស្ដេចស្វាសអស់ហើយឯទេក្រាទូអាណែបងមីជីក្រាទូប្រងយើងធ្វើដំណើរទៅបាញ់ជើងទៅយើងនឹងខ្ញុំគ្នាធ្វើដំណើរហត់ប្រងតើយើងគូអាទូមកមកជាប់លើណាអាយើងមកចាប់បងបងត្រូវជើងទៅបាញ់ជើងក្រាទូអាយុជីវិតបាត់ទៅហើយអូនអើយ
មហាសីជាទីសម្លៃរបស់មកតោងផ្ដាំផ្ញើព្រមទាំងថែសារិទ្ធបត្រាបត្រីរបស់យើងឲ្យបានល្អនៅពេលនេះបងមិនអាចថែរក្សាបត្រាបត្រីរបស់យើងបានទេអូនតើឲ្យបងធ្វើយ៉ាងណាThank you.
អូនមានរឿងអីទៅវាមលាទេវីប្របងគឺខ្ញុំមិនចាំខ្ញុំមិនចាំបាញ់មិញសំបានឃើញថាព្រះអង្គចាំទីសំបានគាត់ដល់ក្រាប់នោះអត់ទេអត់ទេប្របងនេះក៏ដោយសារអំពីអារម្មណ៍របស់អូនការដែលចេញអំពីព្រះនគរទៅពពៀតនៅឯទីព្រៃនោះធ្វើឲ្យអារម្មណ៍របស់អូនមិនស្ងប់ជាក់ជាពំខានឡើយណាបងជាចាំហើយតាតូខ្ញុំមិនចាំព្រៃអោខ្លាំងណាស់ដែលប្រអងមានបញ្ជននោះល្អហើយខ្ញុំក៏ខ្លាំងតែជាគំនិតថាទៅណាពីមលាទេវីអូចោះហេតុអ្វីបានជាបាត់រាជបុត្រារាជបុត្រីមិនទាន់ឃើញឡើងមកបង្គំគាល់យ៉ាងនេះ